ជាចំណុចចាប់ផ្ដើមខ្ញុំចង់ណែនាំអ្នកទាំងអស់គ្នាឲ្យចេះពីលំហាត់5ចំណុចងាយៗដែលអ្នកទាំងអស់គ្នាអាចយកទៅហ្វឹកហាត់ដើម្បីចេះច្រៀងដូចជាអ្នកចម្រៀងអាជីពដែរមានមនុស្សជាច្រើនក៏តែទៅសួរខ្ញុំថាសុជាធ្វើម៉េចខ្លះទើបអាចច្រៀងបានដូចសពថ្ងៃហ្នឹងហើយអ្វីដែលខ្ញុំតែងតែនិយាយប្រាប់ទៅពួកគាត់វិញគឺកាលពីឆ្នាំ2013ខ្ញុំបានស្រាវជ្រាវឯកសារហើយនិងមេរៀនមួយចំនួនតាក់ទងជាមួយនឹងអ្វីដែលអ្នកចម្រៀងគេត្រូវធ្វើហើយខ្ញុំចាប់ផ្ដើមហ្វឹកហាត់វារាល់ថ្ងៃចាប់ពីពេលនោះមកហើយចុះហាត់ច្រៀងហ្នឹងពិបាកអត់ការពិតទៅវារៀងពិបាកដែរនៅពេលដែលយើងចាប់ផ្ដើមដំបូងប៉ុន្តែលំហាត់ហើយនិងមេរៀនទាំងអស់ហ្នឹងវាអត់មានអីពិបាកទេសំខាន់គឺយើងត្រូវយកចិត្តទុកដាក់ហើយនឹងហ្វឹកហាត់វាឲ្យបានទៀងទាត់តែប៉ុណ្ណឹងអញ្ចឹងសុជាតិប្រើរយៈពេលហាត់អស់ប្រមាណទើបអាចច្រៀងបានសម្រាប់ខ្ញុំបានច្នៃពេលអស់មួយឆ្នាំពេញប៉ុន្តែអ្នកទាំងអស់គ្នាប្រហែលជាអាចលឿនឬក៏យឺតជាងនឹងស៊ីសងលើការច្នៃពេលវេលាលើវារៀងៗខ្លួនហើយចុះគេហាត់យ៉ាងម៉េចខ្លះទៅអាចប្រាប់ខ្ញុំបានអត់អូមានអីបានតាចាំខ្ញុំប្រាប់ជាចំណុចចាប់ផ្ដើមខ្ញុំចង់ណែនាំអ្នកទាំងអស់គ្នាឲ្យចេះពីលំហាត់5ចំណុចងាយៗដែលអ្នកទាំងអស់គ្នាអាចយកទៅហ្វឹកហាត់ដើម្បីចេះច្រៀងដូចជាអ្នកចម្រៀងអាជីពដែរទី1ការហាត់ប្រាណកម្ដៅសាច់ដុំគឺជាការហាត់ប្រាណទូទៅដែលយើងតែងតែធ្វើវាមុនពេលដែលលេងកីឡាអ្វីមួយទី2ការសម្រួលរាងកាយតាមបច្ចេកទេសសម្លេងគឺជាការសម្រួលខាងផ្នែកអវយវៈមួយចំនួនដែលចាំបាច់សម្រាប់ការច្រៀងឧទាហរណ៍ដូចជាមុខកហើយនិងស្មាទី3ការស្រែកបើកសម្លេងគឺជាការប្រើប្រាស់សម្លេងមួយចំនួនដើម្បីស្រែកនៅក្នុងការបើកបំពង់កក៏ដូចជាការស្រែកច្រៀងតាមណោតភ្លេងទី4ការហាត់ដង្ហើមគឺជាការហ្វឹកហាត់ដើម្បីប្រមូលខ្យល់ឲ្យចូលទៅក្នុងខ្លួនយើងឲ្យបានច្រើនជាពិសេសគឺធ្វើឲ្យដង្ហើមរបស់យើងបានវែងនិងទី5ការច្រៀងបទចម្រៀងដែលអ្នកចេះគឺជាការច្រៀងបទចម្រៀងទូទៅដែលធ្វើឲ្យអ្នកមានអារម្មណ៍ថាមានទំនុកចិត្តលើខ្លួនឯងក៏ដូចជាបង្កើនសមត្ថភាពនៅក្នុងការច្រៀងរបស់អ្នកថែមទៀតតាមពិតទៅអញ្ចឹងសោះហ្នឹងហើយមិនដែរគឺតែធ្វើបានអត់បានចាំមើលខ្ញុំហាត់ឲ្យប្រកែកជាងសុជាតិឯទៀតបានដែរតែកុំភ្លេចណាត្រូវហ្វឹកហាត់វារាល់ថ្ងៃសម្បីតែញុំខ្លួនឯងក៏ត្រូវហ្វឹកហាត់វាជាប្រចាំដែរតែអត់ហាត់ទេគឺជាងអត់កើតហ្មងអញ្ចឹងផងអញ្ចឹងមិនហាត់តែម្ដងទេចាំមកជីវិតទេហ៎